បងអ្នកខេត្តណាបង ខាងខេត្តបន្ទាយមានជ័យបង ទីមិនចេះជួនភាសឹកមែនបង ខ្ញុំអ្នកដូចតែអ្នកភេសឹកដែរព្រោះខ្ញុំនៅកន្លងមកខ្ញុំនៅប៉ោយប៉ែតដល់ពេលតាំងមានបញ្ហាទៅយើងវាអស់មុខរបរនៅខាងហ្នឹងយើងមកចូលមកខាងពេញទៅ អូបងនោះ យើងវាមិនចេះនៅដូចកន្លែងថាគេចាំគេផ្ដល់របបផ្ដល់អីឲ្យអញ្ចឹងណាតែយើងចេះតែមករកការងារធ្វើតែ គាត់យប់នេះគឺគាត់សម្រាកនៅទីតាំងហ្នឹងបងប្អូនណានេះនៅគុលស្ពានចូលចវារវល់មូព្រមមក4នេះបើសិនជាបងប្អូនប្រជាពលរដ្ឋណាអាណិតអសូរជួយគាត់ផងឥឡូវនេះកូនទូចទូចនេះយប់នឹងដេកនៅនឹងឲ្យបងប្អូនយើង មកប្តីក៏រកការងារធ្វើអត់ទាន់បាន អញ្ចឹងរកការងារធ្វើអត់ទាន់បាន ចា អញ្ចឹងមកទាំងប្តីទាំងប្រពន្ធមក ចា អូទូរជនមានន័យថាគាត់មកជួយចង្វានេះដើម្បីស្វែងរកការងារធ្វើ ទេបងសុំតការងារធ្វើ អញ្ចឹងមានន័យថាមកជួយចង្វាមានសុំលុយសុំគេឧបត្ថម្ភទេមកសុំការងារធ្វើ សុំការងារធ្វើ តែចង់បានតែមួយគាត់អត់មានចង់បានការឧបត្ថម្ភពីគេទេបង បាទអត់ចង់បានអីទេនិយាយរួមចង់បានតការងារមួយហើយដែលយើងអាចផ្គត់ផ្គង់គ្រួសារប្រចាំថ្ងៃបានគួរ ខ្ញុំសនំពោលថាបងជួយរកការងារឲ្យប្តីខ្ញុំធ្វើផងបានផងចាស់អីបានកូនហូបបានឲ្យកូនឆ្អែតអីគេ មានអីមានការងារដែលអាចឲ្យគ្រួសារខ្ញុំស្នាក់នៅបានហើយនឹងផ្គត់ផ្គង់ប្រចាំថ្ងៃបានព្រោះខ្ញុំអត់មានដែលលុយដើម្បីស្គួរទៅឲ្យគាត់ហូបឬក៏កន្លែងឲ្យគាត់ស្នាក់នៅផ្ទះជួលអីទេអត់មានសោះឡើយអញ្ចឹងហើយមានតែសំណូមពរដែលថាបងបងឬថាមេជាងសំណង់ក៏បានដែរឲ្យតែសំខាន់គឺដែលថាអាចផ្គត់ផ្គង់ឲ្យគាត់ស្នាក់នៅបានហើយមានតែលុយថាដើម្បីផ្គត់ផ្គង់ខ្ចីឲ្យខ្ចីដើម្បីហូបចុកប្រចាំថ្ងៃទៅ ការងារណាខ្លះដែលបងអាចធ្វើបានបង បាទខ្ញុំធ្វើបានជាងសំណង់ជាងសំណង់ដោយមានជាងដូចការងាររៀបបោកការងារថ្នាំអីចឹងខ្ញុំធ្វើបាន ជាមោទនភាពជា ស្ពានជួយចវានេះគឺព្រមមុខ4ផ្ទាល់តែម្ដងចង់ជួបពួកក្តាមដើម្បីធ្វើការផ្សព្វផ្សាយប៉ុន្តែយើងមិនទាន់ដឹងថាតើគាត់មានបញ្ហាអ្វីឡើយទេបងប្អូនយើងជាមើលទៅបាទគឺមកគ្រួសារតែម្ដងបាទមានតកូនទូចទៀតបងប្អូនណាអូសំណោះណាបងប្អូនយើងបាទមកជួបពួកក្តាមនៅគុលស្ពានហ្មងបងប្អូនណាសំណោះណាបងប្អូនយើងឥឡូវយើងមើលបងប្អូនយើងអើយនេះហើយហៅថាជីវិតបងប្អូនយើងគេហៅថាជីវិតបងបងមកគៀកតិចមកបងអូនទូចដេកហ៎បងហ៎ហើយបងមកដល់ជួយវ៉ាតាមមកប៉ុន្មានបង បាទមកដល់តាំងពីល្ងាច តាមពីល្ងាចទេ ម៉ោង4 អើមកចាំពូក្រាមផ្សាយហ្មងមែនបង បាទមកចាំឲ្យគាត់ជួយផ្សាយឲ្យគ្រូខ្ញុំអត់សមត្ថភាពរកការងារធ្វើឥឡូវ អញ្ចឹងបងហ៎ បាទ ហើយបងអ្នកខេត្តណាបង ខាងខេត្តបន្ទាយមានជ័យបង ទីមិនចេះជួនភាសឹកមែនបង ខ្ញុំអ្នកដូចតែអ្នកភេសឹកដែរព្រោះខ្ញុំនៅកន្លងមកខ្ញុំនៅប៉ោយប៉ែតដល់ពេលតាំងមានបញ្ហាទៅយើងវាអស់មុខរបរនៅខាងហ្នឹងយើងមកចូលមកខាងពេញទៅ អូបងនោះ យើងវាមិនចេះនៅដូចកន្លែងថាគេចាំគេផ្ដល់របបផ្ដល់អីឲ្យអញ្ចឹងណាតែយើងចេះតែមករកការងារធ្វើតែ អូទទួលបានបញ្ជាក់ជូនបងប្អូនយើងឲ្យយើងឃើញថាទាំងប្តីទាំងប្រពន្ធរបស់គាត់នេះគឺឡើងមកចាំពូក្រាមតាំងពីល្ងាចម្លេះអាសូរណាស់បងប្អូនយើងនេះតងកូនមើលអឺកូន3ឥឡូវដេកមួយបាត់ហើយអូនទូចដេកមួយហើយនេះនៅពៅគេបងស្រីហ៎ ចា ម៉ានខួបអីពៅនេះ អូនខ្ញុំបាន10ខែជាងហើយ 10ខែជាងហើយឥឡូវមកជួយចង្វាគោម្ដងអីមួយបងស្រី មកប្តីក៏រកការងារធ្វើអត់ទាន់បាន អញ្ចឹងរកការងារធ្វើអត់ទាន់បាន ចា អញ្ចឹងមកទាំងប្តីទាំងប្រពន្ធហ្មង ចា អូទូរជនមានន័យថាគាត់មកជួយចង្វានេះដើម្បីស្វែងរកការងារធ្វើអញ្ចឹងមានន័យថាឥឡូវបងមកជួយចង្វានេះអត់មានត្រូវការសំណូមពរសុំការឧបត្ថម្ភអីគេអត់ទេហី អត់ទេបងសុំតការងារធ្វើ អញ្ចឹងមានន័យថាមកជួយចង្វាអត់មានសុំលុយសុំគេឧបត្ថម្ភទេមកសុំការងារធ្វើ សុំការងារធ្វើហើយទី1ចង់បានការងារដូចថាស្រួលជាងស្រួលដូចថាខ្ចីយើងខ្ចីលុយចេះអីចឹងសំណង់ក៏បានអីក៏បានដែរខ្ចីលុយគត់ បាទឥឡូវបើឲ្យគ្នាទីមើលបងបាទអញ្ចឹងមានន័យថាក្រៅពីការងារសន្តិសុខសំណងអីក៏បានដែរ បាទសំខាន់ឲ្យ ព្រោះបងត្រូវការលុយឧទាហរណ៍ថាមួយខែបើកលុយអត់បានទេព្រោះបងត្រូវការគ្រប់គ្រងកូនប្រពន្ធបងណា បាទបាទគត់គង់គាត់ប្រចាំថ្ងៃចឹងទៅឲ្យតែមានគាត់ហូបប្រចាំថ្ងៃចឹងទៅយើងអាចធ្វើការបាន បាទ ទៅ បាទសូមបញ្ជាក់ជូនបងប្អូនផងដែរនេះគឺបងប្អូនគឺគ្រួសារគាត់ទាំងពីរនាក់គឺជាអ្នកនៅប៉ោយប៉ែតអតិខេត្តបន្ទាយមានជ័យបងប្អូនណាបើយើងសាមញ្ញវាហាក់ប្រហាក់ប្រហែលដូចជាគេហៅថាជនភៀសសឹកដែរពួកគាត់នៅប៉ោយប៉ែតដល់ពេលឥឡូវនេះគឺបន្ទាប់ពីមានបញ្ហាព្រំដែនមកគាត់ចេញប៉ោយប៉ែតយូរដែរហើយឥឡូវគាត់មកធ្វើការនៅខាងខេត្តកំពង់កំពង់ស្ពឺបងហ៎ធ្វើកំពង់ស្ពឺបានខែបង អត់ទេខ្ញុំធ្វើបានរយៈពេលខ្លីដែរព្រោះដែលតំចូលឆ្នាំហើយអញ្ចឹងខ្ញុំធ្វើបាន4 5ថ្ងៃ អញ្ចឹងមកប៉ោយប៉ែតតាំងថ្ងៃណាបង បាទមកបានមួយអាទិត្យហើយមកតាំងពីថ្ងៃទី1ទី2ហ៎បង ចឹងហ៎ បាទ មកពីប៉ោយប៉ែតទៅធ្វើការនៅមន្ទីរកំពង់ស្ពឺឥឡូវមកពីប៉ោយប៉ែតទៅការកំពង់ស្ពឺបានមួយថ្ងៃបង ធ្វើបានតែ5ថ្ងៃគឺយើងពិបាកក្នុងការឧបសគ្គក្នុងការងារព្រោះដែលការងារវាអត់មានសុវត្ថិភាពខ្ញុំក៏អត់ហ៊ានធ្វើសួរពុនខ្ញុំអត់ហ៊ានធ្វើ ការងារអត់សុវត្ថិភាពបងណា បាទ បាទឥឡូវនេះទូរជនបងប្អូនជាតិថាគាត់គឺជាបើនិយាយសាមញ្ញថាដូចជនភាសាចោលបងប្អូនជាតិគាត់ជាអ្នកនៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យដល់ពេលដែលមានសង្គ្រាមហើយគាត់ចាក់ចេញពីនោះឥឡូវគាត់មករកការងារធ្វើនៅខាងខេត្តកំពង់ស្ពឺបានប្រហែលថ្ងៃឥឡូវនេះគាត់មកដល់ភ្នំពេញឥឡូវនេះទូរជនកៅអៅអីតងក្រងតងក្រងនេះបងប្អូនណាតងគ្រួសារមានតងកទេតងអីនេះហើយយប់នឹងដេកនឹងមែនបងយប់នឹង ចាបង ហើយកូនទួយគិតតែមិនទេបង គិតមិនគិតដេកនឹងយ៉ាងណា អត់កាច់មុខខាំឯកូនមានមុងមានអីទេបង មានបងមាន អូបងមានភ្លៀងគិតតែមិនទៅ ចាំគិតទៀត ចាំគិតទៀតទេបងណា ចា ឥឡូវបងប្អូនយើងសង្ឃឹមថាបងប្អូននឹងជួយចែករំលែកព័ត៌មាននេះគាត់អត់ចង់បានការសំណូមពរការឧបត្ថម្ភអីទេប៉ុន្តែគាត់ចង់បានតែមួយគត់គឺការងារចាំបងថាចង់បានតែមួយគត់អត់មានចង់បានការឧបត្ថម្ភពីគេទេបង បាទអត់ចង់បានអីទេនិយាយរួមចង់បានតែការងារមួយហើយដែលយើងអាចផ្គត់ផ្គង់គ្រួសារប្រចាំថ្ងៃបានគួរយល់ដូច បាទនេះគឺជាការសំណូមពរបងប្អូនណានេះគឺលក្ខណៈគាត់ជាគ្រួសារប្តីប្រពន្ធគាត់អត់ចង់បានអីទេអត់ចង់បានបងប្អូនយល់ឧបត្ថម្ភទេតែគាត់ដៃរបស់គាត់ជើងរបស់គាត់ហមហួនធម្មតាគាត់មានកាយសម្បត្តិធម្មតាគាត់អត់មានសំណូមពរចង់បានការជំនួយឧបត្ថម្ភទេប៉ុន្តែគាត់ចង់បានការងារខ្ញុំសង្ឃឹមថាបងប្អូនជារដ្ឋនឹងផ្ដល់ការងារឲ្យគាត់ឥឡូវនេះគាត់មកនឹងប្តីប្រពន្ធខ្ញុំសង្ឃឹមថាបងប្អូនជារដ្ឋដែលមានការងារណាដែលអាចគាត់ស្នាក់នៅបានអញ្ចឹងការងារនោះត្រូវតែមានកន្លែងដែលបងស្នាក់នៅក្នុងប្តីប្រពន្ធបានមែនទេបង ស្នាក់នៅបាននៅគ្រួសារ ឥឡូវបង មានអីមានការងារដែលអាចឲ្យគ្រួសារខ្ញុំស្នាក់នៅបានហើយនឹងផ្គត់ផ្គង់ប្រចាំថ្ងៃបានព្រោះខ្ញុំអត់មានដែលលុយដើម្បីស្គួរទៅឲ្យគាត់ហូបឬក៏កន្លែងឲ្យគាត់ស្នាក់នៅផ្ទះជួលអីទេអត់មានសោះឡើយអញ្ចឹងហើយមានតែសំណូមពរដែលថាបងបងឬថាមេជាងសំណង់ក៏បានដែរឲ្យតែសំខាន់គឺដែលថាអាចផ្គត់ផ្គង់ឲ្យគាត់ស្នាក់នៅបានហើយមានតែលុយថាដើម្បីផ្គត់ផ្គង់ខ្ចីឲ្យខ្ចីដើម្បីហូបចុកប្រចាំថ្ងៃទៅហើយ បាទអញ្ចឹងបងធ្វើការខ្ចីមុនអីហ្នឹងមិនមែនអីយកដើម្បីផ្គត់ផ្គង់ប្រពន្ធកូនអាហារហូបចុកបងណោះ បាទមានតែប៉ុណ្ណេះ ហ្នឹងហើយបងបាទ ខ្ញុំមិនចេះ បាទសូមបញ្ជាក់ជូនបងប្អូនផងដែរយើងឃើញហើយសំណោះណាបងប្អូនយើងយើងអត់ដឹងថាជីវភាពគ្រួសាររបស់គាត់មិនទេប៉ុន្តែលេងគាត់មកទាំងប្តីទាំងប្រពន្ធគេថាស្រឡាញ់គ្នាទោះបីជាប្តីប្រពន្ធរបស់គាត់លំបាកក្រយ៉ាងណាក៏គាត់អត់ភ្លេចគ្នាហើយគាត់មិនបោះបង់កូនរបស់គាត់ដែរឃើញត្រជននេះសក្ការៈចាប់ឲ្យកូនគាត់ដេកមួយមើលនេះបងប្អូនយើងមើលទៅនោះដេកមួយបងប្អូនណាគឺដេកនៅទីតាំងហ្នឹងហើយបងប្អូនយើងយើងមើលទៅសំណោះណាបងប្អូនយើងបាទឥឡូវកៅអៅទាំងអស់នោះតងក្រងបងប្អូនយើងមើលបាទកៅអៅតងក្រងគឺមកដល់ជួយជីវ៉ានេះមកជួបពុកក្តារដើម្បីសំណូមពរនៃការផ្សព្វផ្សាយយើងមើលទៅបងប្អូនជាតិណាឥឡូវសំណោះណាបងប្អូនយើងហើយខ្ញុំសង្ឃឹមថាបងប្អូនយើងចែករំលែកនៅព័ត៌មានមួយនេះជួយដល់គ្រួសារគាត់ផងហើយគាត់កាយសម្ភាររឹងមាំប៉ុន្តែគាត់មិនបានលើកដៃសំពះសុំការឧបត្ថម្ភទេប៉ុន្តែគាត់សុំតែមួយគឺសុំផ្ដល់ការងារឲ្យគាត់អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនជាពលរដ្ឋដែលមានការងារណាមួយដែលផ្ដល់គាត់បានលក្ខណៈគ្រួសាររបស់គាត់មិនមែនតែឯងទេទាំងប្តីប្រពន្ធនៃការងារនឹងឲ្យគាត់នៅបានផ្ដល់ការងារឲ្យគាត់ឲ្យគាត់មានគ្រួសាររបស់គាត់កូនរបស់គាត់បានអានេះគឺគាត់សប្បាយចិត្តណាស់នៅពេលដែលផ្ដល់ការងារយ៉ាងនេះទុនជន ខ្ញុំសំណូមពរថាបងជួយរកការងារឲ្យប្តីខ្ញុំធ្វើផងបានផងចាស់អីបានកូនហូបបានឲ្យកូនឆ្អែតអីគេបានខ្ញុំអស់ បើបងប្អូនជាពលរដ្ឋគាត់ជួបមានការងារជូនបងធ្វើតើបងមានលេខទូរស័ព្ទដើម្បីឲ្យគាត់ទាក់ទងទេបង មានបងមាន បាទសុំបងសុំលេខបង 076 66 02 675 សូមរងទៀតបងប្អូនទូលជនបើសិនលោកអ្នកមានការងារជូនគាត់បងប្អូនយើងអាចទាក់ទងលេខគាត់ផ្ទាល់បងប្អូនណា 076 66 02 675 675 បាទ បាទសំណោះណាបងប្អូនជាតិយើងសំណោះណាខ្ញុំសង្ឃឹមជាមុនបងថាបងប្អូនជាពលរដ្ឋនឹងចែករំលែកនៅព័ត៌មានមួយនេះគាត់អត់ចង់បានអីទេគាត់ចង់បានការងារធ្វើខ្ញុំសរសើរទឹកចិត្តបងប្អូនជាពលរដ្ឋដែលមានការងារណាផ្ដល់ឲ្យគាត់អញ្ចឹងឥឡូវបងការងារណាខ្លះដែលបងអាចធ្វើបានបង បាទខ្ញុំធ្វើបានជាងសំណង់ជាងសំណង់ដោយមានជាងដូចការងាររៀបពោកការងារថ្នាំអីចឹងខ្ញុំធ្វើបានច្បាស់លាស់តែបើការងារខ្លះក៏ធ្វើបានដែរតែយើងអត់សូវច្បាស់លាស់អញ្ចឹងយើងក៏មិនហ៊ានថា ឥឡូវសំខាន់ឲ្យតែមានការងារនឹងមានកន្លែងស្នាក់នៅឲ្យកូនប្រពន្ធបងរស់នៅបានអូខេហើយបាទអញ្ចឹងឥឡូវបងអរគុណបងឥឡូវសូមបងប្រកាសលេខម្ដងទៀតបង បាទ076 66 02 675 បាទ លេខរបស់ផ្ទាល់ បាទឥឡូវបងបញ្ជាក់ជូនតិចមើលតើបងនៅក្រុងប៉ោយប៉ែតនឹងរយៈពេលប្រហែលឆ្នាំហើយបង កន្លងមកកាលមិនតន់ជាផ្ទុះដែលថាមានបញ្ហាកាលទី24កក្កដាកាលបាទហ្នឹងហើយគឺខ្ញុំនៅហ្នឹង មុននិយាយរួមខ្ញុំនៅ6 7ឆ្នាំឯនៅតែនឹងឯង នៅផ្ទះខ្លួនឯងផ្ទះជួលបង ខ្ញុំនៅផ្ទះជួល ផ្ទះជួល បាទខ្ញុំនៅប្រកបមុខរបរនៅនឹងឯង បាទហើយចឹងបងលក្ខណៈដូចជនភាសិតគេតែងនៅឲ្យបងទៅសម្រាកឬក៏សម្រាកនៅទីតាំងណាអត់ទៅអង្គាឬមិនដែរបង ខ្ញុំក៏ធ្លាប់ទៅដែរអ៊ំខ្ញុំក៏ធ្លាប់ទៅដែរភាសិកនៅវត្តហីបានប្រហែលជាមួយអាទិត្យដែរ បាទ បានមួយអាទិត្យតែខ្ញុំដូចថាខ្ញុំដូចថាខ្ញុំអត់ស៊ាំនឹងការអញ្ចឹងណាខ្ញុំក៏មករត់មករត់ធ្វើការនៅពេញរហូត អូធ្វើការហើយអត់តមានការងារធ្វើទៀត អត់ទេមិនតែឥឡូវទីខ្ញុំមកយូរហើយតែការងារវាចេះប្រាក់អំភ្លុងប្រាក់អំភ្លុងហ្នឹងដោយសារយើងអត់សូវស្គាល់មេការឬក៏ដូចថាកន្លែងច្បាស់លាស់អញ្ចឹងណា ទោះបាទ ខ្ញុំហើយពាក្យច្រើនគឺខ្ញុំធ្វើតែសំណងឯងខ្ញុំអត់ធ្វើអីក្រៅពីសំណង បាទឥឡូវលើកបងបញ្ជាក់ជូនបន្តិចមើលយើងឃើញថាការងារដែលបងធ្វើបានដោយបងប្អូនបានជ្រាបហើយនេះជាការងារដែលគាត់ធ្វើបានហើយយើងសង្ឃឹមថាបងប្អូននឹងចែករំលែកការងារអ្វីគាត់ធ្វើដែរអត់តែមិនគាត់សំខាន់គឺផ្ដោតឲ្យតែមានកន្លែងស្នាក់នៅប្រពន្ធកូនរបស់គាត់ហើយគាត់អាចសុំបើកលុយមុនខ្លះខ្លះដោយសារអីគាត់ត្រូវការផ្គត់ផ្គង់អាហារការស្នាក់នៅកូនរបស់គាត់នេះហើយគឺជាអាហារកិច្ចរបស់ទឹកចិត្តឪពុកម្ដាយដែលត្រូវដែលមើលថែកូនហើយសូមបញ្ជាក់ជូនបងប្អូនផងដែរបើនិយាយសាមញ្ញគាត់មិនខុសពីជនភៀសសឹកទេព្រោះពួកគាត់នៅខេត្តប៉ោយប៉ែតតាំងពីមានបញ្ហាហ្នឹងគឺគាត់បានចាក់ចេញពីប៉ោយប៉ែតហើយហើយបងអាចបញ្ជាក់ជូនបានទេបងអ្នកខេត្តណាវិញបង ខ្ញុំអ្នកខេត្តបន្ទាយមានជ័យផ្ទាល់ ទីមានជ័យផ្ទាល់ហើយហើយបងស្រីអ្នកខេត្តណាវិញបង ខ្ញុំទីមានជ័យបង ទីមានជ័យដែរ ចា៎ ហើយហើយដល់ពេលអញ្ចឹងអត់នៅផ្ទះទេមកតែម្ដងឬក៏មិនហី អត់បាននៅទេ យើងអត់មាន អត់ ទី មាន នៅអត់មានផ្ទះខ្លួនឯងពិតគាត់ច្បាស់លាស់អញ្ចឹងយើងនៅតែប៉ោយប៉ែតហ្នឹងតាំងពីចាប់ដៃបានគ្នាមក អូអញ្ចឹងបងបញ្ជាក់ថាបងអត់មានទីនៅពិតប្រាកដទេអញ្ចឹងយើងនៅប៉ោយប៉ែតធ្វើការបដាទៅជួលផ្ទះគេបដាដល់ពេលផ្ទុះសង្គ្រាមអត់ការងារធ្វើបងចាប់ផ្ដើមរកការងារធ្វើហ្មង បាទបាទ អូអរគុណណាស់អសូរណាស់បងប្អូនជាតិហើយខ្ញុំបញ្ជាក់ជូនប្រជាជននៅយប់ថ្ងៃទី12ខែឧសភាឆ្នាំ2026នេះពូកដាមធ្វើការផ្សព្វផ្សាយនេះឥឡូវនេះគាត់យប់នេះគឺគាត់សម្រាកនៅទីតាំងហ្នឹងបងប្អូនណានេះនៅគុលភៀនចូលចវារវល់មូព្រំមក4នេះបើសិនជាបងប្អូនប្រជាពលរដ្ឋណាអាណិតអសូរជួយគាត់ផងឥឡូវនេះកូនទូចទូចនេះយប់នឹងដេកនៅនឹងហើយបងប្អូនយើងហើយពូកដាមអត់មានសមត្ថភាពជួយបងប្អូនណាពូកដាមអត់មានសមត្ថភាពជួយទេកូនទូចទូចទាំង3នេះអាចដេកនឹងហើយយប់នេះអសូរណាស់បងប្អូនយើងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងចែករំលែកនៅព័ត៌មានមួយនេះជូនទៅដល់អ្នកដែលមានទឹកចិត្តសុខធម៌ក៏ដូចជាបងប្អូនដែលមានការងារធ្វើ។